Hello everyone, welcome to English for Khmer. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ខ្មែរ។ភាសាអង់គ្លេសសម្រាប់ខ្មែរបង្កើតឡើងដើម្បីជាជំនួយដល់អ្នកទាំងអស់គ្នាឲ្យមានភាពងាយស្រួលនៅក្នុងការរៀនភាសាអង់គ្លេស។រៀនភាសាអង់គ្លេសឆាប់ចេះព្រមទាំងមានទំនុកចិត្តនិងប្រើប្រាស់ភាសាអង់គ្លេសបានល្អ។ Learn English faster with English for Khmer. រៀនភាសាអង់គ្លេសឆាប់ចេះជាមួយនឹងភាសាអង់គ្លេសសម្រាប់ខ្មែរ។ How are you everyone?តើអ្នកទាំងអស់គ្នាសុខសប្បាយជាទេ?អូខេ។នៅក្នុងមេរៀននេះយើងបានចូលមកដល់ part 3 ភាគទី3នៃកិរិយាសព្ទ to be verb be នៅក្នុងកិរិយាសព្ទ to be ចំណុចដែលយើងត្រូវរៀនមាន4ចំណុច។ចំណុចទី1យើងសិក្សាអំពីកិរិយាសព្ទ be គឺពាក្យប្រែរបស់ be ចំណុចទី2យើងសិក្សាអំពីទម្រង់ទាំង3មានទម្រង់ស្របទម្រង់បដិសេធហើយនិងទម្រង់សំនួរមេរៀន2ខាងលើនេះដែលយើងឆូតកណ្ដាលហ្នឹងគឺបានន័យថាជាមេរៀនដែលយើងរៀនរួចហើយហើយនៅក្នុងមេរៀននេះយើងនឹងសិក្សានៅក្នុងចំណុចទី3គឺ word that use after be words that use after be ពាក្យទាំង lain ដែលប្រើបន្ទាប់ពីកិរិយាសព្ទ be ហើយមេរៀននៅក្រោយមួយទៀតយើងនឹងសិក្សាអំពីទម្រង់នៃ B ទាំង3កាលមានបច្ចុប្បន្នអតីតកាលហើយនិងអនាគតបញ្ជាក់ផងដែរសម្រាប់បងប្អូនហើយនិងអ្នកសិក្សាទាំងអស់គ្នាដែលមិនទាន់បានមើលវីដេអូ2ខាងដើមមានពាក្យប្រែរបស់កិរិយាសព្ទ B មានទម្រង់របស់ B ទេយើងអាចរកវីដេអូមុនដើម្បីទស្សនាណាដើម្បីឲ្យយើងអាចយល់បាននៅចំណុចទាំងស្រុងនៃកិរិយាសព្ទ B ពីព្រោះកិរិយាសព្ទ B នេះគឺជាកិរិយាសព្ទមូលដ្ឋានជាកិរិយាសព្ទមួយដ៏សំខាន់ដែលយើងតែងតែប្រើសឹងតែគ្រប់ពេលវេលានៅពេលដែលយើងប្រើភាសាអង់គ្លេសអូខេចំណុចសំខាន់មួយទៀតគឺថាសូមអ្នកទាំងអស់គ្នាមានប៊ិចសិផលដើម្បីកត់មេរៀនហើយយើងនឹងសិក្សាទៅតាមលំដាប់លំដោយទាំងអស់អូខេដូច្នេះនៅក្នុងចំណុចទី3ដែលយើងសិក្សាអំពីពាក្យដែលប្រើបន្ទាប់ពីកិរិយាសព្ទ B ចំណុចទី1 B អូខេនៅក្នុងវងកញ្ចក់យើងដាក់ថា M is R M is R នេះគឺជាទម្រង់បច្ចុប្បន្នជាទម្រង់បច្ចុប្បន្នកាលរបស់កិរិយាសព្ទ B ដូច្នេះទម្រង់ទី1ឬក៏ពាក្យទី1ដែលប្រើបន្ទាប់ពី B គឺ B plus noun B plus noun សញ្ញាបូកនេះភាសាអង់គ្លេសថា plus P L U S plus noun ប្រែថានាមដូច្នេះទម្រង់ទី1គឺ B កិរិយាសព្ទ B មាន M is R បូកជាមួយនឹងនាមបានន័យថានៅពីក្រោយ to be គឺនាមដើម្បីឲ្យយល់កាន់តែច្បាស់សូមអ្នកទាំងអស់គ្នាមើលមកកាន់ឧទាហរណ៍របស់យើងអូខេ Example 1ឧទាហរណ៍ទី1 I am a student I am a student I am a student ប្រែថាខ្ញុំគឺជាសិស្សយើងមើលតើមួយណាជាកិរិយាសព្ទ B មួយណាជានាម I ជា subject នៅក្នុងទម្រង់ខាងលើនេះយើងមិនបានដាក់មកបញ្ចូលទេយើងនិយាយត្រឹមតែកិរិយាសព្ទ B ដោយសារតែនៅក្នុងវីដេអូនេះយើងផ្ដោតសំខាន់លើពាក្យដែលនៅបន្ទាប់ឬក៏នៅខាងក្រោយកិរិយាសព្ទ B ដូច្នេះហើយយើងដាក់ទម្រង់តែត្រឹមកិរិយាសព្ទ B បូកជាមួយនឹងនាមទេអូខេអញ្ចឹង I គឺជា subject am គឺជាកិរិយាសព្ទ B អូខេឃើញហើយ a student គឺជានាមដូច្នេះ I am a student ខ្ញុំគឺជាសិស្សអូខេ am គឺកិរិយាសព្ទ to be អូខេ a student គឺជានាមដូច្នេះចំណុចទី1ត្រូវចាំថាដែលអាចប្រើពីក្រោយ to be បានគឺត្រូវមាននាមជានាមមួយទៀតទី2
My father is a businessman. My father is a businessman. My father is a businessman. ឪពុករបស់ខ្ញុំគឺជាអ្នកជំនួញ Okay? My father ឪពុករបស់ខ្ញុំ is គឺជាកិរិយាសព្ទ to be ដូច្នេះនៅបក្រោយនៅពីខាងក្រោយនៃកិរិយាសព្ទ be គឺ a businessman. A businessman ប្រែថាអ្នកជំនួញអ្នកជំនួញដូច្នេះអ្នកជំនួញនេះឋានៈពាក្យវាគឺជានាមដូច្នេះ My father is a businessman ឪពុករបស់ខ្ញុំគឺជាអ្នកជំនួញអញ្ចឹងយើងអាចមើលឃើញហើយនៅពីក្រោយកិរិយាសព្ទ be គឺអ្នកជំនួញគឺជានាម nouns okay ឧទាហរណ៍ទី3 we are cambodian we are cambodian we are cambodian okay ពួកយើងគឺជាជនជាតិកម្ពុជា okay a ជាកិរិយាសព្ទ b cambodian ជនជាតិកម្ពុជា cambodian ជនជាតិកម្ពុជាដូច្នេះ we are cambodian ពួកយើងគឺជាជនជាតិកម្ពុជាបញ្ជាក់ចំណុចដែលត្រូវចំណាំបងប្អូននិងអ្នកសិក្សាទាំងអស់គ្នាបន្ទាប់ពីកិរិយាសព្ទ b មាន m is r នៅពីក្រោយវាគឺជានាមឧទាហរណ៍ថា student ឧទាហរណ៍ថា businessman ឧទាហរណ៍ថា cambodian ទាំងអស់នេះគឺជានាមចូលដល់ចំណុចទី2តើអ្វីដែលយើងអាចដាក់ពីក្រោយ to be បានទៀតឬក៏ដាក់ពីក្រោយកិរិយាសព្ទ b បានដែលអាចដាក់ពីក្រោយកិរិយាសព្ទ b បានផ្សេងមួយទៀតនោះគឺ adjective ដូច្នេះ b មាន m is r plus adjective b កិរិយាសព្ទ b បូកជាមួយនឹង adjective adjective ប្រែថាគុណនាមដូច្នេះបន្តក្រោយពីនាមដែលអាចដាក់ពីក្រោយ to be បានដែលអាចដាក់ពីក្រោយ b បានគឺជាគុណនាមយើងមើលមកឧទាហរណ៍Mr. Sawat is handsome. Mr. Sawat is handsome. Okay? Mr. Sawat is handsome. លោក Sawat គឺស្រស់គឺសង្ហា handsome ប្រែថាសង្ហា handsome នេះគឺយើងប្រើជាមួយនឹងមនុស្សប្រុសណាយើងអាចប្រើ handsome ជាមួយនឹងស្ត្រីបានទេអញ្ចឹង Mr. Sawat is handsome. លោក Sawat សង្ហាគឺសង្ហាដូច្នេះ Mr. Sawat គឺជា subject.យើងបញ្ជាក់ហើយថានៅក្នុងទម្រង់នេះយើងមិនបានដាក់ subject ទេយើងគិតត្រឹមពីកិរិយាសព្ទ b មក is គឺជាកិរិយាសព្ទ b អូខេ is គឺជាកិរិយាសព្ទ b ហើយនៅមេរៀនបន្ទាប់ទៅមុខទៀតយើងនឹងសិក្សាថាតើនៅពេលណាដែលយើងត្រូវប្រើ is នៅពេលណាដែលយើងត្រូវប្រើ am ហើយនៅពេលណាដែលយើងត្រូវប្រើ are នឹងគឺមាននៅវីដេអូបន្ទាប់ណាអូខេ handsome គឺជាគុណនាមប្រែថាដែលសង្ហា Mr. Sawat is handsomeលោកសវ័តគឺសង្ហាឬក៏យើងមិនបាច់ប្រែថាគឺក៏បានលោកសវ័តសង្ហាភាសាខ្មែរយើងយើងអាចនិយាយឲ្យងាយស្ដាប់ថាលោកសវ័តសង្ហាបានណាអូខេមើលមកឧទាហរណ៍ទី2 He is tall He is tall He is tall គាត់ខ្ពស់បានន័យថាគាត់មានកម្ពស់ខ្ពស់អាចថា 1.8 ឬក៏ 1.8 ជាងអីចឹងទៅ He is tall គាត់ខ្ពស់អូខេអញ្ចឹង he គឺជា subject is គឺជាកិរិយាសព្ទ b tall គឺជាគុណនាម adjective ដូច្នេះយើងមើលឃើញហើយថាបន្ទាប់ពីកិរិយាសព្ទ b គឺជាគុណនាមអូខេ he is tall គាត់ខ្ពស់មកទៅទី3 Usha is beautiful Usha is beautiful អូខេ Usha នេះគឺជាឈ្មោះរបស់គេទេណាអូខេ Usha គឺមានភាពស្រស់ស្អាតឬក៏ Usha ស្រស់ស្អាតโอเคឧស្សាគឺជាឈ្មោះរបស់មនុស្សស្រី is គឺជាកិរិយាសព្ទ b ឃើញហើយ beautiful ប្រែថាស្រស់ស្អាតជាគុណនាមអញ្ចឹងយើងមើលពាក្យ beautiful ហើយនិង handsome ផ្សេងពីគ្នា handsome ប្រើសម្រាប់បុរស
សម្រាប់មនុស្សប្រុស beautiful ប្រើសម្រាប់ស្ត្រីហើយកុំប្រើពាក្យ beautiful ជាមួយមនុស្សប្រុសណាមិនត្រឹមត្រូវទេអូខេហ្នឹងហើយពាក្យថា beautiful គឺប្រើបានចំពោះតែស្ត្រីទេអញ្ចឹង usa is beautiful usa គឺស្រស់ស្អាតខ្លាំងណាស់ឬក៏ usa គឺស្រស់ស្អាតអញ្ចឹងយើងមើលចំណុចដែលត្រូវចងចាំថាបន្ទាប់ពីកិរិយាសព្ទ be គឺជាគុណនាមយើងឃើញទាំង handsome ទាំង tall ទាំង beautiful គឺជាគុណនាមទាំងអស់តើអ្វីជាចំណុចទី3បន្ទាប់ពីនាមបន្ទាប់ពីគុណនាមតើអ្វីដែលអាចដាក់ពីក្រោយកិរិយាសព្ទ be បានទៀតអូខេចំណុចទី3 be បូកជាមួយនឹង preposition be plus preposition be បូកជាមួយនឹង preposition ប្រែថាធ្នាក់នៅក្នុងភាសាអង់គ្លេសធ្នាក់មានច្រើនតែធ្នាក់ដែលនិយមប្រើជាងគេមានដូចជា in ប្រែថាក្នុង on ប្រែថាលើ under ប្រែថាក្រោម at ប្រែថានៅឯជាដើមអញ្ចឹងទម្រង់ទី3នៃកិរិយាសព្ទ be ឬក៏ពាក្យដែលអាចប្រើពីក្រោយ be ក្រៅពីនាមហើយនឹងគុណនាមទី3គឺ preposition ភាសាខ្មែរយើងថាធ្នាក់យើងមើលមកឧទាហរណ៍ទាំងអស់គ្នា example 1 the cat is under the table the cat is under the table the cat is under the table okay ឆ្មានៅក្រោមតុឆ្មានៅក្រោមតុយើងឃើញទេអញ្ចឹង the cat គឺជា subject is គឺជាកិរិយាសព្ទ be okayis គឺជាកិរិយាសព្ទ be បន្ទាប់ពីកិរិយាសព្ទ be គឺ under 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 គឺជា preposition គឺជាធ្នាក់អូខេ under ប្រែថានៅក្រោម the table ប្រែថាតុ the cat is under the table ឆ្មាគឺនៅក្រោមតុឬក៏ឆ្មានៅក្រោមតុដូច្នេះបន្ទាប់ពីកិរិយាសព្ទ be គឺ preposition ចំណុចទី2ឧទាហរណ៍ទី2The birds are on the tree. The birds are on the tree. The birds are on the tree. សត្វនៅលើដើមឈើយើងនិយាយពាក្យនេះបាននៅពេលដែលយើងឃើញសត្វនៅនឹងភ្នែកហើយសត្វនៅទីនេះគឺសំដៅដល់សត្វស្លាប់នៅលើដើមឈើអូខេ The birds are on the tree. The bird គឺជាសត្វគឺជាសត្វជីកគឺជាប្រធាន a គឺជាកិរិយាសព្ទ be យើងឃើញហើយ on គឺជា preposition គឺជាធ្នាក់ដូច្នេះបន្ទាប់ពីកិរិយាសព្ទ be a គឺ on ជាធ្នាក់ the tree ជានាម the birds are on the tree សត្វនៅលើដើមឈើឧទាហរណ៍ទី3 I am in the classI am in the class. I am in the class. ខ្ញុំកំពុងនៅក្នុងថ្នាក់ខ្ញុំកំពុងនៅក្នុងថ្នាក់ឧទាហរណ៍អូអូខេអញ្ចឹងដូចបងប្អូនដែលកំពុងតែនៅរៀនអញ្ចឹងយើងអាចនិយាយថា I am in the class នឹងនៅរៀននៅសាលាណាបើរៀននៅផ្ទះ I am at home អញ្ចឹងទៅអូខេអញ្ចឹងនៅក្នុងទីនេះ I am in the class ខ្ញុំនៅក្នុងថ្នាក់រៀនអញ្ចឹង I គឺជា subject am គឺជាកិរិយាសព្ទ be អូខេ in គឺជា preposition ឃើញទេអញ្ចឹងបន្ទាប់ពីកិរិយាសព្ទ be គឺ preposition the class ប្រែថាថ្នាក់រៀន I am in the class ខ្ញុំនៅក្នុងថ្នាក់រៀនអូខេដូច្នេះនៅក្នុងចំណុចទី3នេះអ្វីដែលត្រូវចងចាំគឺថាពាក្យដែលអាចដាក់នៅពីក្រោយកិរិយាសព្ទ beក្រៅពីនាមហើយនឹងគុណនាមចំណុចទី3គឺ preposition ប្រែថាធ្នាក់អូខេ
បងប្អូននិងអ្នកសិក្សាទាំងអស់គ្នាមានសំណួរអាចសាកសួរនៅក្នុង comment ខាងក្រោមបានអូខេយើងនឹងឆ្លើយតបទៅតាមអ្វីដែលយើងមានចម្ងល់អូខេចំណុចចុងក្រោយចំណុចទី4ជាចំណុចចុងក្រោយណានៅក្នុងមេរៀនរបស់យើងដែលអាចដាក់នៅពីក្រោយ B បន្ទាប់ពីនាមបន្ទាប់ពីគុណនាមហើយនឹងបន្ទាប់ពីធ្នាក់ preposition ចំណុចទី3គឺ verb ing verb ing អូខេ B ជាកិរិយាសព្ទ B plus verb ing អានេះយើងអានថា verb ing ដែលយើងហៅថា verb ing គឺកន្លែង verb នេះគឺយើងដាក់កិរិយាសព្ទ ing នេះគឺយើងត្រូវបន្ថែមទៅលើកិរិយាសព្ទឧទាហរណ៍ពាក្យថា study គឺជា verbអញ្ចឹងដាក់ ing បន្ថែមទៅជា studying អូខេពាក្យថា stay ប្រែថាស្នាក់នៅដូច្នេះដាក់ ing បន្ថែមទៅជា staying អូខេពាក្យផ្សេងៗដទៃទៀតឲ្យតែជាកិរិយាសព្ទហើយបន្ថែម ing អូខេអញ្ចឹងចំណុចទី4ដែលអាចដាក់ពីក្រោយកិរិយាសព្ទ be បានគឺត្រូវតែជា verb ing អូខេយើងមើលមកឧទាហរណ៍ដើម្បីមានភាពងាយស្រួលនៅក្នុងការយល់ហើយនឹងចងចាំExample 1 ឧទាហរណ៍ទី1 I am writing English lesson I am writing English lesson ខ្ញុំកំពុងសរសេរមេរៀនភាសាអង់គ្លេសខ្ញុំកំពុងសរសេរមេរៀនភាសាអង់គ្លេសអូខេបងប្អូនទាំងអស់គ្នាកំពុងតែសរសេរទេឬក៏គ្រាន់តែទស្សនាឬក៏គ្រាន់តែមើលអូខេគ្រាន់តែមើលក៏បានតែបើបានសរសេរមេរៀនទាំងអស់ដែលយើងបានសិក្សាចូលទៅក្នុងសៀវភៅរឹតតែល្អទី1យើងអាចរំលឹកបានងាយស្រួលទី2យើងអាចទុកជាឯកសារបានសម្រាប់ថ្ងៃក្រោយយើងចង់យកទៅចែករំលែកជាមួយនឹងមិត្តភ័ក្តិបងប្អូនរបស់យើងបានបន្តទៀតណាអូខេអញ្ចឹង I គឺជា subject am គឺជាកិរិយាសព្ទ be អូខេ writing គឺជា verb ដែលបូកជាមួយនឹង ing verb ដើមគឺ write តែនៅពេលដែលបូកជាមួយនឹង ing ទៅជា writing អូខេអញ្ចឹង I am writing English lesson គឺជានាម I am writing English lesson ខ្ញុំកំពុងសរសេរមេរៀនភាសាអង់គ្លេសអូខេមេរៀននេះយើងផ្ដោតតែនៅត្រង់ចំណុច am ជាមួយនឹង ing ទេពាក្យខាងក្រោយនេះវាជានាមហើយវាដាក់នៅទូនាទីជាអីជានាម phrase ឬក៏ជាអ្វីផ្សេងទៀតយើងនឹងសិក្សានៅមេរៀនក្រោយៗណាអូខេតែចំណុចនៅពេលនេះយើងសិក្សាអំពីកិរិយាសព្ទ be ដែលអាចនៅពីក្រោយ be បានគឺអាចជាកិរិយាសព្ទដែលមាន ing I am writing English lesson យើងមើលមកឧទាហរណ៍ទី2 We are studying English អូខេ We are studying English ពួកយើងកំពុងតែរៀនភាសាអង់គ្លេសពួកយើងកំពុងតែរៀនភាសាអង់គ្លេសwe គឺជា subject a គឺជាកិរិយាសព្ទ b studying អូខេឃើញទេ studying គឺជា verb ing គឺជា verb ដែលបូកជាមួយនឹង ing verb ដើមរបស់វាគឺ study បូកជាមួយនឹង ing ទៅជា studying english អូខេចំណុចនេះលោកគ្រូចង់បញ្ជាក់ប្រាប់ដល់បងប្អូនយើងនិងអ្នកសិក្សាទាំងអស់គ្នាណាពីព្រោះធ្លាប់ឃើញគ្នាយើងមួយចំនួនសរសេរពាក្យបន្ទាប់ពីកិរិយាសព្ទ b នេះជាកិរិយាសព្ទតែមិនបន្ថែម ing បញ្ជាក់ថាយើងមិនអាចប្រើកិរិយាសព្ទ be ហើយនៅពីក្រោយវាជាកិរិយាសព្ទដោយមិនមាន ing ទេណានៅពេលដែលយើងប្រើគឺមិនត្រឹមត្រូវនៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសទេអញ្ចឹងដែលអាចកិរិយាសព្ទដែលអាចដាក់ពីក្រោយ
កិរិយាសព្ទ be បានលុះត្រាតែកិរិយាសព្ទនោះបន្ថែម ing ទៅលើវាហើយទម្រង់ដែលយើងកំពុងតែសិក្សានេះនៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសវាស្ថិតនៅក្នុងកាលមេរៀនទៅខាងមុខយើងនឹងសិក្សាអំពីកាលហើយកាលនោះស្ថិតនៅក្នុងបច្ចុប្បន្នកាលហើយបច្ចុប្បន្នកាលនោះស្ថិតនៅក្នុងបច្ចុប្បន្នកាលកំពុងបន្តអូខេយើងនឹងសិក្សាលម្អិតនៅពេលក្រោយអញ្ចឹង we are studying English ពួកយើងកំពុងតែរៀនភាសាអង់គ្លេសឧទាហរណ៍ទី3 They are playing football. They are playing football. ពួកគេកំពុងតែលេងបាល់ទាត់ពួកគេកំពុងតែលេងបាល់ទាត់អូខេ They are playing football. ពួកគេកំពុងតែលេងបាល់ទាត់ប្រយោគទាំងអស់នេះល្អណាស់បងប្អូនហើយនឹងអ្នកសិក្សាទាំងអស់គ្នាបើយើងអាចចងចាំបានយើងអាចទន្ទេញឲ្យចាំបានវាជាជំនួយឲ្យយើងឆាប់ចេះភាសាអង់គ្លេសផងដែរអូខេ day គឺជាប្រធាន a គឺជាកិរិយាសព្ទ b playing គឺជា verb ing ហើយ football គឺជានាមអូខេ they are playing football ពួកគេកំពុងតែលេងបាល់ទាត់អូខេយើងមើលមកចំណុចបន្ទាប់យើងគ្រាន់តែរំលឹកចំណុចទាំង4ដែលយើងបានសិក្សានៅក្នុងវីដេអូនេះ The words that use up step B ពាក្យទាំងឡាយដែលប្រើនៅពីក្រោយកិរិយាសព្ទ B មាន4ដែលយើងបានសិក្សាហើយទី1កិរិយាសព្ទ B បូកជាមួយនឹង noun បូកជាមួយនឹងនាមទី2កិរិយាសព្ទ B បូកជាមួយនឹង adjective បូកជាមួយនឹងគុណនាមទី3កិរិយាសព្ទ B បូកជាមួយនឹង preposition បូកជាមួយនឹងធ្នាក់ទី4កិរិយាសព្ទ B បូកជាមួយនឹង verb ing អូខេដូច្នេះចំណុច4យ៉ាងនេះជាចំណុចដែលយើងត្រូវចាំនៅពេលដែលយើងរៀនពីកិរិយាសព្ទ B យើងអាចសួរថាតើអ្វីទៅដែលអាចប្រើនៅពីក្រោយកិរិយាសព្ទ B បានអញ្ចឹងយើងអាចឆ្លើយថាដែលអាចប្រើនៅពីក្រោយកិរិយាសព្ទ B បានមាន4ទី1គឺនាមអូខេចាំដូចពាក្យថា I am a student អូខេទី2គឺ adjective ឧទាហរណ៍ថា he is handsome អូខេទី3ជា preposition ឧទាហរណ៍ថា I am at school ឬក៏ I am at home ទី4ជាកិរិយាសព្ទដែលមាន ing ឧទាហរណ៍ថា We are studying English Okay thank you everyone now we come to the end of the lesson in order to get more lesson if you are watching on Facebook or Facebook page please like our page and don't forget to like and share this video with your friend If you are watching on YouTube, please subscribe and press the ring button so you won't lose the other lesson. Thank you very much for being here. Enjoy learning English with English Walkman. See you in the next lesson.